បັດជាសហហ្មែនរបបយោធាមីយ៉ាន់ម៉ាប្រហារជីវិតសកម្មជនកណបៈប្រជាធិបតេយ្យ4នាក់នាំមកការចម្ងលខੰងសម្បានិងទីកោទុខណៈតឡាកាយុទ្ធធរអន្តរជាតិ ICJ លើកឡើងថាករណីប្រឡាយបុជ្សះនៅមីយ៉ាន់ម៉ាត្រូវតែបន្តនីតិវិធីរដ្ឋភិបាលយោធាមីយ៉ាន់ម៉ានៅថ្ងៃទី25ខែកក្កដាបានឲ្យដឹងថាសមាជិកមីយ៉ាន់ម៉ាបានប្រហារជីវិតសកម្មជនប្រជាធិបតេយ្យ4នាក់ ដែលជាប់ចោលវិបត្តិប្រព្រឹត្តอำเภอភេរវកម្មនេះជាការអនុវត្តទូប្រហារជីវិតលើកទី1មិនធ្លាប់មានក្នុងរយៈពេលរាប់ទសវត្សកន្លងមករបស់ប្រទេសតំបន់អាស៊ានមួយនេះករណីប្រហារជីវិតបាននាំឲ្យមានការតកោតទុះនិងខឹងសំ ባ យ៉ាងខ្លាំងពីប្រជាជនមីយ៉ាន់ម៉ាក៏ដូចជាអ្នកប្រជាធិបតេយ្យ នៅទូទាំងពិភពលោកទ وق ប្រហារជីវិតបានបានសម្ដែងក្នុងសាវនាកាបិទធានៅខាមកការនិងខាមេសាធ្វើឡើងក្រោមដំណាហេតថាសកមជនប្រជាធិបតេយ្យបួនអ្នកមានការជាប់ពាក់ព័ន្ធនឹងការជួយសកមជនប្រជាជនប្រឆាំងនិងយោធាដែលដណ្ដើមការកាន់អំណាចតាមរយៈរដ្ឋប្រហារយោធាកាលពីឆ្នាំមុននិងបានបង្ក្រាបបងហោជៀមលើក្រុមប្រឆាំង រដ្ឋាភិបាលរូបរមជាតិមីយ៉ាន់ម៉ាហៅកាត់ថា UNG ជារដ្ឋាភិបាលស្រមោលមួយដែលរដ្ឋាភិបាលយោធាមីយ៉ាន់ម៉ាចាត់ទុកថាក្រុមក្រៃច្បាប់នោះបានថ្កោលទោសចំពោះការប្រហារជីវិតសកម្មជនប្រជាធិបតេយ្យនិងបានអំពាវនាវឲ្យមានចំណាត់ការជាអន្តរជាតិប្រឆាំងនឹងរដ្ឋាភិបាលយោធាក្នុងចំណោមអ្នកដែលប្រហារជីវិតទាំង៤នាក់មានសកម្មជនប្រជាធិបតេយ្យលេខធ្លោម្នាក់គឺលោកឈョមនយូ ឬហៅថាចេមីអាយុ53ឆ្នាំអតីតសមាជិកនឹងតារាសិល្បៈ hip hop លូព្យូស៊ីយ៉ាធွားអាយុ41ឆ្នាំនេះបាយងតាមសារព័ត៌មាន Myanmar Global New Light of Myanmar បុគ្គលទាំងពីរនាក់ដែលជាសម្ពំនមិត្តជិតស្និទ្ធនឹងអតីតមេដឹកនាំ Myanmar លោកស្រីអង្សានសជីបរាជ័យក្នុងការប្រដងឧត្តរប្រឆាំងនិងទោះប្រហារជីវិតនៅខែមិថុនាមនុស្សពីរនាក់ទៀតដែរប្រហារជីវិត មានលោក Halajo Ang និងលោក Ang Thura So ដែល baix ប្រកលេចមកមើលអង្ការយុទ្ធធរអន្តរជាតិហៅ ICC វិញបានលើកឡើងចំចំថាករណីប្រល័យពូជសាសន៍នៅបៀនម៉ាគឺត្រូវតើបន្តនីតិវិធីប្រទេសបៀនម៉ាដែលបច្ចុប្បន្នស្ថិតនៅក្រោមការគ្រប់គ្រងរបស់រដ្ឋអភិបាលយោធាក្រោមការដណ្ដើមកាន់កាប់អំណាចក្នុងឆ្នាំ2021នោះបានលើកឡើងថាប្រទេស Gambia มันមានសិទ្ធិនាមយកបណ្ដឹងប្រឆាំងមីយ៉ាន់ម៉ាករណីប្រឡាយពុយសាห์ពុរដ្ឋមូស្លីមហូរិនយ៉ាទៅតុលាការយុតិធធអន្តរជាតិឡើយក៏ប៉ុន្តែលោកស្រីជន់ណុកហេចៅក្រមតុលាការអន្តរជាតិបានលើកឡើងថាគណៈកម្មការចៅក្រម13រូបរឹកឃើញថាគ្រប់សមាជិកសន្ធិសញ្ញាប្រឡាយពុយសាห์ឆ្នាំ1948ទាំងអស់អាចដាក់បណ្ដឹងបានហើយមានចតបកិច្ច បងការមិនឲ្យកើតមានករណីប្រឡាយបុរសហើយថាតឡាកាយន្តធិធអន្តរជាតិមានយត្តាធិការលើករណីបណ្ដឹងនេះលោកស្រីចៅក្រមជន់អូខេបានថ្លែងយ៉ាងដូចថាតឡាកាឬឃើញថាប្រទេសកម្ពុជារដ្ឋភិបាលនៃសន្ធិសញ្ញាប្រឡាយបុរសឆ្នាំ1948មានសិទ្ធិទាមទារឲ្យមីយ៉ាន់ម៉ាទទួលខុសត្រូវចំពោះករណីចាប់ប្រក annt ពីបទប្រឡាយបុរស ឥឡូវតឡាកានឹងចាប់ផ្ដើមដំឡើងការនីតិវិធីករណីប័ណ្ណចោតប្រកັນប្រឡាយពុះសះនៅប្រទេសមីយ៉ាន់ម៉ានីតិវិធីនេះត្រូវចំណាយពេលច្រើនឆ្នាំទៀតចំពោះអ ઠવા តពរមមីនេះសូមជាប់តបដែរជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា